ពលនានីអំពីប្រដាល់សេរីប្រដាល់សេរីឬគុណខ្មែរឬក្បាច់គុណប្រដាល់ខ្មែរគឺជាប្រភេទក្បាច់ចម្បាំងរបស់ប្រទេសខ្មែរវាមើលទៅស្រដៀងនឹងក្បាច់គុណមួយថៃដែលមកពីប្រទេសថៃតោយនុយមកពីម៉ាឡេស៊ីមួយឡាវមកពីឡាវលេតវៃមកពីមីយ៉ាន់ម៉ាពាក្យថាប្រដាល់សេរីមានន័យថាដោយសេរីពីពីកខ្មែរថាប្រដាល់ការវាយឬប្រយុទ្ធ នឹងសេរីមានន័យថាតាមចិត្តគឺសេរីវាត្រូវបានប្រើប្រាស់ក្នុងចំបាំងប្រដាល់សេរីបានក្លាយជាកីឡាមួយក្នុងចំណោមកីឡាជាតិរបស់កម្ពុជាវាមានការបត់បែនទុនផ្លន់រหัสរហូនសម្រាប់រិញកីឡាសម័យថ្មីប្រដាល់សេរីភៀកច្រើនគឺដូចគ្នានឹងក្បាច់គុនដែលមិនប្រើអាវុធក្បាច់គុនបុរាណលើកលែងតែវាមិនទទួលមេក្បាច់សំខាន់ទ្វី ពីគូសបញ្ជាពីការស្ទាត់ចំណាញប្រើជើងជំនួសក្នុងការតាំងចិត្តយកឈ្នះលើគូសត្រូវគណៈពេលដែលមនុស្សទូទៅបានស្គាល់ពីតិចនិចនៃការទាត់ដែលបានប្រែខ្លាយមកពីការទាត់បងវិលទាត់ទង្គិចកັບចានទៅជាការទាត់ផ្ដួលប្រដាល់សេរីកើតឡើងពីប្រភព4គឺដាល់ទាត់កែងនិងជង្គង់ការបុកក៏ត្រូវបាន ប្រើសម្រាប់ផ្ដួលគូប្រកួតដែរប្រៀបធៀបទៅក្បាច់ប្រដាល់ផ្សេងផ្សេងនៅអាស៊ីអាគ្នេយ៍ប្រដាល់សេរីសឹងក៏ធន់ទៅលើការពូកែកិច្ចនិងជំហរដែលឆ្លាតចេះប្រើនៅល្បិចកលក្បាច់វៃរបស់ខ្មែរតោតុនទៅរកការប្រយុទ្ធកែងជាជាងអ្វីផ្សេងផ្សេងជាជំនះជាច្រើនបានមកពីប្រើតិចនិចកែងជាជាងអ្វីផ្សេងផ្សេងប្រវត្តិ ការប្រដាល់គឺជាវត្ថុមួយយ៉ាងដែលมันប្រៃប្រួលនៅអាស៊ីាគនេះតាំងពីបុរណណកាលមកយ៉ាងហោចណាស់ក៏វាបាននាំឲ្យយើងជិះពីតម្រងក្នុងការប្រយុទ្ធដែរនៅសម័យអង្គរក្បាច់គុនប្រើអាវុធនិងมันប្រើអាវុធសត្វតែត្រូវបានស្ទាត់ជំនាញដោយជនជាតិខ្មែរផតាងបានបង្រហាញឲ្យឃើញក្បាច់គុនដែលស្រដៀងនឹងក្បាច់គុនប្រដាល់សេរីដែលត្រូវបានបងកើតតាំងពីសតវតីទី10 គឺប្រហែលជានេះជាមូលហេតុមួយដែលបង្ខាញហេតុអ្វីបានចាក់ចក្រភពខ្មែរមានកងទ័ពដ៏មានអឥទ្ធិពលនៅអាស៊ីអាគ្នេយ៍រាជាណាចក្រអង្គរប្រើទំរងនៃក្បាច់គុណប្រដាសេរីនិងអាវុធផ្សេងផ្សេងខកខុកគ្នាប្រមទាំងដំរីដំរីសង្គ្រាមដើម្បីធ្វើសង្គ្រាមបាទជាមួយនឹងសត្រូវធំរបស់គេវៀតណាមមូលដ្ឋាននៅរាជាណាចក្រចម្ប៉ាសៀមការប្រកួតដំរីចម្បាំង ន <N -D> <N -D> so, <N -D> hey, ៅតែត្រូវបានអនុម័តដោយកម្ចាននៅសុរិនកន្លែងប្រមោលដំរីអ្នកចាំបាំងខ្មែរប្រើការតតកាប់ទៅលើរះហ៊ូតាមចំណ្លៅប្រាសាទបន្ទាយឆ្មានៅពេលនោះចក្រភពខ្មែរមានឥទ្ធិពលនិងគ្រប់គ្រងលើទឹកដីដ៏ធំដែលឥឡូវនេះគឺជាទឹកដីកម្ពុជាថៃឡាវនិងវៀតណាមជាលទ្ធផលកម្ពុជាបានមានឥទ្ធិពលលើវប្បធម៌ថៃនិងឡាវ និន្នំឲ្យខ្មែរជាជាតិត ھا ក្បាច់គុនប្រដាល់សេរីនៅអាស៊ីអាគ្នេយ៍គឺមានប្រភពចេញពីជនជាតិខ្មែរមនក្នុងដំណើររឿងដែលនិយាយតពីមួយម៉ាត់2ម៉ាត់1តំមត់1របស់បព្វៈបុរោះរបស់ពួកគេសម្អាងលើក្បាច់ចម្លាក់លឹមលឹមដ াইনোস ័រលើប្រាសាទបុរាណរបស់ខ្មែរដូចជាប្រាសាទបាយ័នប្រាសាទអង្គវត្តជាដើមក្បួនគំពីឬកំណត់ត្រាភៀចចរើនត្រូវបំផ្លាញឬរាប់អុសយក ហើយពួកកងទ័ពសៀមនៅពេលដែលសៀមបានចូលមកប្លន់និងបំផ្លិចបំលាយទីក្រុងអង្គរព្រមទាំងចាត់ខ្មែរជាឆ្លើយសឹករាប់បញ្ចូលទាំងរាជវង្សសានវងនៅក្រុងអយុធ្យាអ្នកចំបានខ្មែរគឺព្រះបាទចៃវរមន្ទី7និងអ្នកបង្ក្រាបការរួបរวมរបស់ឡាវហ្វាងូនត្រូវបានគេជឿថាជាមេតបដែលបានវឹកហាត់ក្បាច់គុនបុរាណខ្មែរនៅសម័យអាណានិគម ក្បាច់គុនបុរាណដោយប្រដាល់សេរីត្រូវបានពួកអាណានិគមអឺរ៉ុបហៅថាជាក្បាច់គុនគ្មានអរិយធម៌ដ៏រ치ានសាហាវព្រៃផ្សៃជំនឿជាតិបារាំងបានកែប្រែក្បាច់គុននេះឲ្យទៅជាកលាដោយបានបន្ថែមពេលវេលាកំណត់ទឹកទឹកក្នុងកលាប្រដាល់សៃវៀនព្រមទាំងសរោមដៃឬហៅថាងងក្នុងគោលបំណងកាត់បន្ថយរបួសការប្រកួតពីដើមគេប្រកួតក្នុងរនដៅមួយដែលមានភូក នឹងមានកំណត់ព្រមទាំងយកខ្សែរុំជុំវិញដៃក្នុងការប្រគួតក្លះអ្នកប្រដាល់យកសំបកខ ճ ងមករុំជុំវិញគុណលក្ខដៃដើម្បីឲ្យកាន់តែសាហាវតែតងវើនេះអាចត្រូវគេថ្កោលទោសនៅកំឡុងឆ្នាំ1960អ្នកគាំទ្រក្បាច់គុណប្រដាល់ខ្មែរបានជួយឲ្យក្បាច់គុណនេះបានចេញផ្សព្វផ្សាយនៅន部ហាងជាផ្លូវការ ការវិនិច្ឆ័យនិងការរស់ឡើងវិញនៃប្រដាល់សេរីក្នុងកំឡុងពេលដែលមានភាពវឹកវរនៃសង្គ្រាមវៀតណាមកម្ពុជាត្រូវទទួលនៅសង្គ្រាមស៊ីវិលដ៏ធំនៅខែមេសាគឺ17ឆ្នាំអា1975ពួកបាសបោកុម្មុនិស្តខ្មែរក្រហមបានទម្លាក់រដ្ឋាភិបាលនៃសាធារណរដ្ឋខ្មែរដែលដឹកនាំ ឲលន់ណុលក្រោយពេលដែលសហរដ្ឋអាមេរិកចាញ់ពីសង្គ្រាមវៀតណាមគម្រោងការរបស់ផ្នែកក្រហមគឺលុបបំផុតចោលនៅសង្គមជឿនលឿនហើយបង្កើតនៅកសិកម្មเกษตรសាស្ត្រនិងសកដែលនាំឲ្យសកផ្សេងផ្សានផ្នែកក្រហមចង់សម្លាប់ចោលមនុស្សដែលមានចំណេះដឹងចោលទាំងអស់អ្នកដែលមានចិត្តអាឡោះអាឡ័យនៃរដ្ឋធាភិបាជ្ជាត្រូវຕົកថាជាខ្មាំងដូចជាបច្ចេកបណ្ឌិតគ្រូបង្រៀនតារាភាពយន្តអ្នកចម្រៀងទីហ៊ានអ្នកប្រដាល់លហើយបង្ខំប្រជាជនដែលនៅសល់ឲ្យធ្វើការធន់ធ្ងោតន នៅតាមជំរំមានមនុស្សជាច្រើនត្រូវក្លៀនដាច់ពោះស្លាប់និងមានជំងឺក្បាច់គុនបុរាណត្រូវបានដុតឬកំពិតចោលស្ទើគ្មានសល់ហើយអ្នកប្រដាល់ជាច្រើនក៏ត្រូវបានសម្ឡាប់ឬត្រូវបានគេបញ្ខំឲ្យធ្វើការតល់តែស្លាប់ដោយស្ទើរតែជាទីបញ្ជាការរបស់ប្រដាល់សេរីតទៅហើយការស្ទង់ទួលលេខ1បានបញ្ជាក់ថាប្រជាជនជាង1.7ឬ20%នៃប្រជាជនកម្ពុជាត្រូវបានស្លាប់ក្នុងរបបភ្នែកក្រហម តាមការស្រាវជ្រាវតាមវិធីប្រឡាយពុយសាសរបស់សាកលវិទ្យាល័យ Yes របបនេះអស់បានឡាយអររយៈពេល4ឆ្នាំរហូតដល់ឆ្នាំ1979កងទ័ពវៀតណាមជាមួយនឹងអតីតនាយកហេនផ្នែកក្រហមរបបញ្ចូលទាំងនយោបាយរដ្ឋមន្ត្រីបច្ចុប្បន្នសម្តេចហ៊ុនសែនបានទម្លាក់របបខ្មែរក្រហមក្នុងកំឡុងពេលកងទ័ពវៀតណាមចេញចាក់សន្តិភិបក៏មានឡើងវិញហើយការស្ថាបនាឡើងវិញរបបរាជានាចក្រកម្ពុជា កាចាប់ដើមប្របេនីវភធរបស់ប្រទេសកាចាប់ដើមរស់ឡើងវិញរួមទាំងប្រដាល់សេរីផងដែរសូមអរគុណខ្ញុំបាទសូមជម្រាបលាខ្ញុំបាទដុនសម្បត្តិជួបគ្នានៅវីដេអូក្រោយបន្តបន្តទៀតសូមអរគុណនិងសូមគោរពលាបាយបាយ